វាជាការពិតណាស់ខ្ញុំនឹងថាលោកអ្នកមានភាពមមាញឹកបើនិយាយឲ្យចំទៅជឿនទាំងអស់គ្នាសុទ្ធតែមានភាពមមាញឹកអ្វីដែលជាបញ្ហានោះគឺមនុស្សយើងភាគច្រើនជាប់រវល់ក្នុងការធ្វើការងារដែលមិនរំភើបដែលមិនទទួលបាននូវប្រាក់ចំណូលច្រើនហើយដែលមិនធ្វើឲ្យជីវិតរបស់លោកអ្នកមានភាពកាន់តែប្រសើរឡើងនៅទីនេះយើងមានដំណោះស្រាយសម្រាប់លោកអ្នកខ្ញុំនឹងបង្ហាញឲ្យលោកអ្នកបានឃើញអំពីអ្វីដែលក្រុមរបស់យើងជឿជាក់ថាជាឱកាសដ៏ពិសេសបំផុតនៅលើពិភពលោកនេះខ្ញុំដឹងថាលោកអ្នកប្រកាសជាឆ្ងល់ថាហេតុអ្វីបានជាខ្ញុំហ៊ាននិយាយយ៉ាងមោះមុតបែបនេះប៉ុន្តែលោកអ្នកនឹងយល់អំពីហេតុផលដែលធ្វើឲ្យក្រុមហ៊ុនរបស់យើងមានការជឿជាក់បែបនេះដោយគ្រាន់តែស្ដាប់នូវសេចក្តីអធិប្បាយរបស់ខ្ញុំត្រឹមតែ10នាទីប៉ុណ្ណោះតើលោកអ្នកបានត្រៀមខ្លួនហើយឬនៅដើម្បីស្វែងយល់ពីអាថ៌កំបាំងនេះអាថ៌កំបាំងនេះចាប់ផ្ដើមពីរបស់ម្យ៉ាងដែលបរិសុទ្ធល្អសម្រាប់សុខភាពនិងបរិមាណដែលមានកម្រិតរួចក្រៅនិងការខិតខំស្វះស្វែងដ៏អស្ចារ្យឥឡូវនេះវាបានក្លាយទៅជាបាតុភូតដ៏អស្ចារ្យមួយនៅលើសកលលោកនេះដែលកំពុងតែធ្វើឲ្យមនុស្សរាប់លានអ្នកមានសុខភាពកាន់តែល្អប្រសើរឡើងមិនត្រឹមតែប៉ុណ្ណោះវាបានបំផ្លាស់បំប្រែរបៀបរបបរស់នៅទាំងស្រុងរបស់ពួកគេថែមទៀតផងផលិតផលនេះមានឈ្មោះថាផលិតផលរស់នៅជាអមតៈ Forever Living Product អ្វីដែលជំរុញឲ្យមានផលិតផលនេះក៏ដូចជាមុខចំនួនឯកជនរហូតដល់ទៅ9លានសាខានៅជុំវិញពិភពលោកនេះគឺកើតឡើងពីកម្រិតរួចក្រាមដ៏សាមញ្ញមួយនេះផលិតផលពីធម្មជាតិដែលមានគុណភាពខ្ពស់និងល្អសម្រាប់សុខភាពមានប្រសិទ្ធភាពនៅក្នុងការធ្វើឲ្យជីវិតរស់នៅរបស់មនុស្សមានលក្ខណៈកាន់តែល្អប្រសើរឡើងក្នុងទ្រង់ទ្រាយពីរយ៉ាងទី1វាជួយឲ្យសុខភាពនិងសុខុមាលភាពរបស់អ្នកប្រើមានលក្ខណៈកាន់តែល្អប្រសើរឡើងហើយទី2ផលិតផលទាំងនេះផ្ដល់ឱកាសដល់លោកអ្នកដែលត្រូវការវាឲ្យទទួលបាននូវរបៀបរបបរស់នៅថ្មីដែលប្រកបដោយជោគជ័យចំពោះអ្នកដែលបានព្រួយបារម្ភកំណត់នេះឡើងគឺលោករិចមូកាន់នៅក្នុងឆ្នាំ1978ជាមួយនឹងការិយាល័យដ៏តូចមួយរបស់លោកនៅតំបន់ Phoenix រដ្ឋ Arizona លោកបានផលិតនៅភេសជ្ជៈដែលមានប្រសិទ្ធភាពខ្ពស់ម្យ៉ាងពីប្រទាលកន្ទុយក្រពើបូករួមនឹងផែនការទីផ្សារដ៏សាមញ្ញរបស់លោកសពថ្ងៃនេះផលិតផលរស់នៅជាអមតៈ Forever Living Product មានផលិតផលសម្រាប់ជួយដល់សុខភាពជាបាលនិងថែរក្សាសម្ផស្សរហូតដល់ទៅ200មុខឯណោះយើងមានពេលត្រឹមតែ8នាទីទៀតប៉ុណ្ណោះដើម្បីស្វែងយល់អំពីអាថ៌កំបាំងនេះតាមមានអ្វីពិសេសអំពីប្រទាលកន្ទុយក្រពើប្រភេទនេះហេតុផលនោះគឺថាដើមប្រទាលកន្ទុយក្រពើនេះមានសារធាតុផ្សំពីធម្មជាតិដ៏វិសេសបំផុតមួយដែលគេអាចយកមកប្រើសម្រាប់លាបហើយនឹងទទួលទានបានឥឡូវនេះយើងនឹងចាប់ផ្ដើមពីស្បែករបស់លោកអ្នកទៅមនុស្សជាច្រើនដឹងថាគ្មានអ្វីដែលល្អសម្រាប់ស្បែកជាងសារធាតុជែលសុទ្ធពីប្រទាលកន្ទុយក្រពើនោះទេវាអាចជួយព្យាបាលស្បែកធ្វើឲ្យស្បែកទន់ហើយបំប៉នស្បែកនិងធ្វើឲ្យស្បែកចាំសារធាតុនេះគឺជាថ្នាំព្យាបាលដ៏មានប្រសិទ្ធភាពក្នុងការធ្វើឲ្យស្បែកមានសុខភាពល្អហើយនឹងក្មេងជាងវ័យប៉ុន្តែអ្វីដែលលោកអ្នកមិនទាន់ដឹងនោះគឺជាប្រសិទ្ធភាពរបស់ប្រទាលកន្ទុយក្រពើចំពោះសរីរាង្គខាងក្នុងរបស់យើងវាគឺជាវិជាតិបន្ថែមដ៏ពូកែដែលមានសមាសធាតុផ្សំរហូតដល់ទៅ200ដោយមានរួមបញ្ចូលទាំងវីតាមីនរហូតដល់ទៅ12ប្រភេទសារធាតុរ៉ែ20ប្រភេទនិងអាមីណូអាស៊ីតចំនួន18ប្រភេទពិសេសជាងនេះទៅទៀតប្រទាលកន្ទុយក្រពើជួយសម្អាតប្រព័ន្ធរំលាយអាហាររបស់យើងទៀតផងវាជួយសម្អាតនិងរក្សាផ្ទៃរបស់ពោះវៀនឲ្យមានភាពស្អាតជានិច្ចដែលជាហេតុធ្វើឲ្យភ្នាក់ទាំងនេះអាចបើកជោគជីវជាតិចាំបាច់សម្រាប់ចិញ្ចឹមរូបកាយពីចំណីអាហារដែលយើងបរិភោគបានយ៉ាងស្រួលដូច្នេះតើយើងធ្វើដោយម្តេចដើម្បីរក្សានៅប្រសិទ្ធភាពរបស់រុក្ខជាតិដែលល្អសម្រាប់សុខភាពមួយនេះគឺយើងត្រូវធ្វើការត្រួតពិនិត្យដោយប្រុងប្រយ័ត្នលើគ្រប់ជំហានទាំងអស់នៃដំណើរការរបស់ផលិតផលយើងស្លឹករបស់ប្រទាលកន្ទុយក្រពើត្រូវបានគេយកមកលាងសម្អាតជាយកជែលច្របាច់យកទៅសារធាតុជែលដែលល្អសម្រាប់សុខភាពហើយទីបំផុតឆ្លងកាត់បច្ចេកវិទ្យាខ្ពស់ដើម្បីការពារពីអុកស៊ីតកម្មនិងរក្សាបាននូវគុណភាពដ៏ពិសេសរបស់វាបន្ទាប់ពីជែលទាំងនេះបានឆ្លងកាត់ការពិសោធន៍ប្រកបដោយជោគជ័យហើយទើបយើងអាចយកវាមកប្រើក្នុងការផលិតផលិតផលមួយក្នុងចំណោមផលិតផលទាំង150មុខរបស់យើងគឺវាមានសភាពបែបនេះជែលដែលផលិតពីដើមប្រទាលកន្ទុយក្រពើ Aloe Vera Gel គឺជាផលិតផលដែលនៅជាអមតៈ Forever Living Product ដែលមានប្រជាប្រិយភាពជាងគេបង្អស់ប៉ុន្តែខ្ញុំសង្កេតថាលោកអ្នកស្រីទឹកពីព្រោះយើងក៏មានទឹកដម Berry ប្រ
្រទៀលកន្ទុយក្រពើអាឡូបេរីនីតាទឹកប្រទៀលកន្ទុយក្រពើលាយនឹងផ្លែប៉េះទឹក Forever Freedom ជាមួយនឹងក្លុយកូសមីនទឹកឆុនត្រូអេធីនទឹក MSM ដែលមានប្រសិទ្ធភាពក្នុងការជួយសន្លប់ទឹក Pumistin Power ដែលជាភេសជ្ជៈមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មផលិតផលរស់នៅជាអមតៈ Forever Living Product ក៏បានផ្ដល់នូវអាហារបន្ថែមចំនួន20ប្រភេទជាងដែលរបបអាហារនីមួយៗផ្សំឡើងពីល្បាយវីតាមីនរ៉ែជាអង្កាមនិងជីវជាតិផ្សេងៗទៀតជួយរក្សាតុល្យភាពជីវជាតិរបស់សារពាង្គកាយផលិតផលពីទឹកមុំធម្មជាតិគឺជាផ្នែកមួយនៃជីវជាតិដ៏សំខាន់របស់ផលិតផលរស់នៅជាអមតៈ Forever Living Product យើងបានបញ្ចូលផលិតផលនេះចូលទៅក្នុងក្រុមអាហារធម្មពលខ្ពស់ដែលសัตว์ឃុំបានផលិតទឹកឡើងដើម្បីឲ្យប្រព័ន្ធរំលាយអាហារនិងប្រព័ន្ធការពាររាងកាយរបស់លោកអ្នកឲ្យមានដំណើរការកាន់តែប្រសើរឡើងជាមួយនេះផងដែរយើងក៏មានផលិតផលសម្រាប់ថែរក្សាស្បែកក្រុមហ៊ុនផលិតផលរស់នៅជាអមតៈ Forever Living Product យើងមានក្រែមនិងឡេសម្រាប់យកស្បែកផលិតចេញពីប្រទាលកន្ទុយក្រពើច្រើនប្រភេទសម្រាប់ជួយសម្អាតរក្សាសំណើមស្បែកនិងធ្វើឲ្យស្បែកទន់រលោងពីក្បាលដល់ចុងជើងមិនតែប៉ុណ្ណោះ Sonia Color Collection ផ្ដល់ជូនលោកអ្នកនៅសម្រាប់ដ៏ស្រស់ស្អាតពីធម្មជាតិជាមួយនឹងគ្រឿងសម្អាងរក្សាសំណើមដែលស្រឡាញ់ស្បែករបស់លោកអ្នកសម័យបច្ចុប្បន្ននេះជីវជាតិអាហារមួយចំនួនធំបានធ្វើឲ្យរូបកាយរបស់លោកអ្នកធំធាត់ខុសពីធម្មតាដូច្នេះក្រុមហ៊ុនផលិតផលនៅជាអមតៈ Forever Living Product ក៏មានផលិតផលជាច្រើនដែលធានាថានឹងជួយលោកអ្នកក្នុងការសម្រកទម្ងន់ដើម្បីបញ្ចេញនូវរាងស្វែលស្អាតបានយ៉ាងសមរម្យនិងជាអចិន្ត្រៃយ៍ឥឡូវនេះលោកអ្នកបានស្គាល់ច្បាស់បន្តិចថែមទៀតអំពីផលិតផលនៅជាអមតៈ Forever Living Product ក៏ដូចជាគុណប្រយោជន៍របស់ប្រទាលកន្ទុយក្រពើនេះផងដែរជាមួយគ្នានេះលោកអ្នកក៏បានដឹងអំពីរបៀបដែលរុក្ខជាតិដ៏អស្ចារ្យនេះយកមកផលិតជាផលិតផលជំនួយសុខភាពនិងថែរក្សាសម្ផស្សគួរឲ្យកត់សម្គាល់ជាច្រើនប្រភេទសូមលោកអ្នកអញ្ជើញមើលចុះលោកអ្នកមិនអាចរកឃើញផលិតផលរស់នៅជាអមតៈ Forever Living Product នេះនៅទីនេះឬទីនោះឬទីនេះទេដោយហេតុថាផលិតផលទាំងនេះនិងរបៀបនៃការចែកចាយផលិតផលទាំងនេះជាទូទៅបានធ្វើឲ្យអ្នកទិញមិនគ្រាន់តែខ្លាចជាអតិថិជនប៉ុណ្ណោះទេតែជាភ្នាក់ងារទូទៅវិញមនុស្សដែលនៅជុំវិញពួកគេចាប់ផ្ដើមងឿងឆ្ងល់និងចាប់អារម្មណ៍ចំពោះផលិតផលដែលមិនធ្លាប់ដឹងមិនធ្លាប់ឮពីមុនមកពួកគេនាំគ្នាចុចជីកសួរពួកគេចង់សាកល្បងឬក៏ខ្ចីយកទៅប្រើហើយមិនជួប៉ុន្មានមានអ្នកខ្លះសួរថាតើខ្ញុំអាចរកទិញផលិតផលទាំងអស់នេះយ៉ាងដូចម្ដេចរបៀបនៃការរកទីផ្សារក៏ដូចជាការចែកចាយលក់ផលិតផលដែលមានលក្ខណៈសាមញ្ញបំផុតពោលគឺគេឲ្យផលិតផលរបស់ពួកគេជាអ្នកនិយាយជំនួសពួកគេវិញមិនត្រឹមតែប៉ុណ្ណោះពួកគេបានអនុញ្ញាតអតិថិជនដ៏វិសេសរបស់ពួកគេធ្វើការផ្សាយពាណិជ្ជកម្មបែបតាមធម្មជាតិវិញមិនយូរប៉ុន្មានអតិថិជនបានក្លាយទៅជាអ្នកចែកចាយតាមរយៈការលក់ផលិតផលទាំងនេះដោយខ្លួនឯងហើយនឹងជួយជ្រោមជ្រែងអ្នកដទៃឲ្យក្លាយទៅជាអ្នកចែកចាយផលិតផលទាំងនេះផងដែរវាជារង្វាន់សម្រាប់ការផ្សាយពាណិជ្ជកម្មនិងការចែកចាយផលិតផលពីមាត់មួយទៅមាត់មួយអ្នកចែកចាយលក់ផលិតផលរស់នៅជាអមតៈ Forever Living Product ទទួលនៅប្រាក់រង្វាន់បន្ថែមទៀតសម្រាប់ផលិតផលដែលពួកគេលក់ចេញក៏ដូចជាផលិតផលដែលពួកគេបានបញ្ជាទិញនេះហើយគឺជាអាចកំបាំងដែលធ្វើឲ្យក្រុមហ៊ុនមួយដ៏តូចនៅរដ្ឋ Arizona អាចពង្រីកសាខារបស់ខ្លួនរហូតដល់ទៅ130ប្រទេសនៅជុំវិញពិភពលោកដោយទទួលបានប្រាក់ចំណេញជាង2កោដុល្លារនៅក្នុងមួយឆ្នាំការរីកចម្រើនដែលមិនគួរឲ្យជឿមិនមែនជាការដ៏រំភើបបំផុតនៃមុខជំនួញនោះទេក្រុមហ៊ុនដែលមានលុយរាប់កោដុល្លារនីមួយៗនៅជុំវិញពិភពលោកមានរឿងដ៏អស្ចារ្យមួយផ្សេងៗពីគ្នាស្ដីអំពីជោគជ័យដែលពួកគេសម្រេចនៅក្នុងមុខជំនួញរបស់ពួកគេប៉ុន្តែអ្វីដែលពួកគេរំភើបបំផុតនោះគឺការរីកចម្រើនរបស់ផលិតផលរស់នៅជាអមតៈ Forever Living Product របស់យើងនោះគឺអំពីរបៀបដែលភ្នាក់ងារចែកចាយនិងមុខជំនួញរបស់ពួកគេបានរីកដុះដាលឡើងយ៉ាងឆាប់រហ័សនិងដំណើររឿងរ៉ាវលៀនស្រីអំពីជោគជ័យរបស់ពួកគេចំពោះអ្នកខ្លះការខ្លាយទៅជាអ្នកចែកចាយផលិតផលរស់នៅជាអមតៈ
Forever Living Product គឺជាមធ្យោបាយមួយដ៏អស្ចារ្យនៅក្នុងការរកប្រាក់ចំណូលបន្ថែមទៀតប៉ុន្តែសម្រាប់អ្នកខ្លះទៀតនេះគឺជាឱកាសដ៏ពិសេសដើម្បីបំផ្លាស់បំប្រែជីវិតរបស់ពួកគេវិញហើយនេះគឺជាអ្វីដែលប្រជាជននៅក្នុងប្រទេសជប៉ុន Nigeria អាល្លឺម៉ង់ Mexico ហុងកុង Brazil Norway ទួរគី Malaysia សហរដ្ឋអាមេរិកនិងប្រទេសជាច្រើនទៀតកំពុងតែធ្វើប្រជាជនគ្រប់ជាតិសាសន៍គ្រប់ឋានៈកំពុងតែស្ថាបនាជីវិតមួយថ្មីដែលពួកគេមិនធ្លាប់នឹកស្មានដល់លោកអ្នកគ្រាន់តែទទួលស្គាល់ថាវាគឺជារឿងមួយដ៏អស្ចារ្យដែលជោគជ័យដ៏វិសេសវិសាលរបស់មនុស្សជាតិកើតឡើងចេញពីរុក្ខជាតិមួយប្រភេទនេះនិងក្រុមហ៊ុនមួយនេះអាចធ្វើបានគឺក៏បានចាប់ផ្ដើមពីទ្រង់ទ្រាយតូចមួយហើយរីកចម្រើនទៅរីកចម្រើនទៅមិនត្រឹមតែប៉ុណ្ណោះដំណើររឿងជោគជ័យតែមួយបានក្លាយទៅជាដំណើររឿងជោគជ័យរាប់លានហើយក្រុមហ៊ុនតែមួយអាចប្រែក្លាយទៅជាមុខចំនួនជោគជ័យរាប់លាននៅជុំវិញពិភពលោកឥឡូវនេះរយៈពេល10នាទីរបស់ខ្ញុំបានកន្លងផុតទៅហើយអរគុណចំពោះពេលវេលារបស់លោកអ្នកហើយលោកអ្នកក៏អាចត្រឡប់ទៅរកជីវិតដ៏មមាញឹករបស់លោកអ្នកវិញលោកអ្នកអាចសួរខ្លួនឯងថាតើខ្ញុំអាចចាប់អារម្មណ៍ចំពោះទស្សនវិជ្ជានិងសច្ចធម៌របស់ក្រុមហ៊ុនផលិតផលរស់នៅជាអមតៈ Forever Living Product បានទេតើលោកអ្នកសុខចិត្តចំណាយកម្លាំងកាយចិត្តដើម្បីខ្លាយទៅជាភ្នាក់ងារចែកចាយផលិតផលដ៏ជោគជ័យរបស់ក្រុមហ៊ុនផលិតផលរស់នៅជាអមតៈ Forever Living Product នេះដែរឬទេតើលោកអ្នកសុខចិត្តចំណាយកម្លាំងកាយចិត្តដើម្បីខ្លាយទៅជាភ្នាក់ងារចែកចាយផលិតផលដ៏ជោគជ័យរបស់ក្រុមហ៊ុនផលិតផលរស់នៅជាអមតៈ Forever Living Product នេះដែរឬទេនេះជាការសម្រេចចិត្តរបស់លោកអ្នក